ទីនេះភ្នំពេញខ្សែចេញពីក្រមព្រះសូរិយានាទីកិច្ចសម្ភារពិសេសរៀបរៀងនិងសម្ភារដោយវីរៈវារនីស្រាវជ្រាវនិងផលិតដោយក្រមព្រះសូរិយាម៉ោមកាលពីសម័យមុនឆ្នាំ75តើម៉ោមរស់នៅភ្នំពេញនៅម្ដុំណាដែរនៅទួលកោកចានៅជាមួយណាអ៊ំនៅទួលកោកមកកវល់ហើយនៅពីអ៊ំកើតនៅទឹកល្អនោះទេដល់ហើយទៅម្ដាយធំជាមកនៅសាទី1ទួលកោកហ្នឹងហើយក៏អ៊ំទៅនៅជាមួយម្ដាយនីងមួយទៀតនៅទំនប់ទួលកោកថ្មីហ្នឹងឥឡូវដល់គេមិនអ៊ំអត់ដឹងទេណាកាលមុនទួលកោកមានទំនប់ចាស់និងទំនប់ថ្មីឯដល់ហើយអ៊ំទៅនៅទំនប់ថ្មីចាពីដើមឡើយមកអ៊ំដែរបានឃើញលោកស្រីហ៊ុយមាសទេមកអ៊ំអ៊ំចេះបានឃើញក៏ពីចងាយដែរប៉ុន្តែអ៊ំមិនច្បាស់ទេគាត់បើអានេះបើអ៊ំនិយាយស្ទើរណាបើសិនជាលោកមានហុកសេងហ្នឹងអ៊ំគាត់ឃើញច្បាស់បដ ாய் តាំងប៉ុន្តែអ្នកស្រីហ៊ុយមាសអត់ទេគាត់ឃើញនិយាយថាព័ត៌មានយើងមើលទូរទស្សន៍អីចឹងណាចាហើយខ្ញុំចូលចិត្តចម្រៀងខ្ញុំចូលចិត្តខាងអញ្ចឹងខ្ញុំតាមដានគាត់អញ្ចឹងណាចាបាទតែខ្ញុំមកជួបផ្ទាល់ជួបពេលអាពតហ្នឹងបាទបាទអញ្ចឹងដំបងឡើយមិនបានមកអ៊ំជួបគាត់ឥឡូវសូមអ៊ំរៀបរាប់ពីដំបងតែម្ដងបាទពេលដែលខ្ញុំជួបពេលខ្មែរក្រហមហ្នឹងណាបាទបាទបាទចាចាជាមួយណាមួយអ៊ំអ្នកភ្នំពេញពេលហ្នឹងគាត់ក៏អ្នកភ្នំពេញទាំងអស់គេចលាស់ចេញតែមាននៅភ្នំពេញទេណាបាទតើហើយទៅយើងមិនដឹងទៅណាថ្ងៃបើចំពោះក្រុមទូរស័ព្ទអ៊ំអ៊ំទៅស្រុកកណាតខាងលពុកនៅតកែវនៅបាន6ខែ6ខែក៏វាគេបញ្ជូនមកគេប្រាប់យើងនិយាយថាពោសាត់បាត់ដបងដូច្នេះពូជាជនថាណាក្មួយបើប្រសិនជាក្មួយឯងអ៊ំនិយាយនេះសឹកតែការប៉ិតមិនមែនការប៉ិតទេណាអ៊ំមកចាំនៅភាសានៅកន្លែងភាសាតកែវនោះរាប់ពាន់អ្នកណាហើយយើងនិយាយរាប់ពាន់ចុះចាំឡានវិញទេក៏ឡានវិញទេឡានទាហានណាអាឡានទាហានគ្រប់គ្រប់ណាចាដឹកក្មួយណាដឹកប្រជាជនយើងក៏ទៅប្រជាជនភ្នំពេញចលិះទៅហ្នឹងហ្មងគឺថាគេហៅអ្នកថ្មីហ្នឹងដឹកឡានក្មួយក្នុងមួយឡានជិះ100អ្នកបាទជ្រៀតគ្នាឈររហូតដល់ទៅហើយក្បួនឡានហ្នឹងបើពេលដែលគេដឹកចេញពីតកែវហ្នឹងមីងទៅគេមីងគេដកម្ដាយមីងអស់សបុកបាត់ហ៎ពួកគាត់ទាហានណាដូច្នេះនៅតែមីងឯងប្អូនប្រុសម្នាក់ឯងហើយទៅហើយទៅក៏វាដឹកមកយើងដឹកមកឆ្វែលតាមភ្នំពេញដែរឃើញដែរឃើញអាឡាននេះទៅជុះគោគ្នាអីចឹងហើយទៅហើយក៏ជិះឈរអីចឹងគេដឹកយកមកតលាក់នៅតណាតនៅព្រៃខ្មែរសិនឲ្យងឹតឈឹងហូវាត្រីខែរណូតខ្មួយហើយទៅហើយទៅបានវាដឹកបន្តទៀតហើយប្រចាំជាអទេសភ្លើងដល់អទេសភ្លើងហ្នឹងណាអទេសភ្លើងទៅគោខ្មួយមែនអទេសភ្លើងយើងអ្នកជិះទេអត់មានអីទេមានត្រង់ទេអូវាបុកគ្នាណាកន្លែងចិត្តទៅដល់មកបុកគ្នាបិចក្បាលឯងចឹងណាអ្នកណារេនេះដល់ហើយក៏គេយកទៅតម្លាក់ឥឡូវអ៊ំនិយាយកាត់ណាគេពួកអ៊ំនេះគេយកតម្លាក់នៅមោងរិស័យក
ក្មួយដែលស្គាល់នៅតែធ្វើដំណើរទៅណាបងរស្មីហ្នឹងតាមនៅលើខ្នងជាលេខ5ហ្នឹងជាផ្សារជាផ្សារណាមានឃ្លាំងក៏មានស្អីស្អីម៉ាស៊ីនគិនទៅជាផ្សារធំហ្មងណាតាមមកអត់ទៅណាបងអ្នកណានៅនៅបាត់ហ្មងគេដឹងហ្មងអត់ទៅមករស្មីអំតទេហ្មងនោះខកឲ្យព្រោះនិយាយតាមមកណាមករស្មីហ្នឹងហើយពីដើមមិនមែនអញ្ចឹងណាស្ងាត់ទេក្មួយមិនមែនអ៊ូអែទេហើយអ្នកនៅផ្សារគឺអ្នកមានណាចឹងណាចឹងវិញទៅហើយអំនេះគេយកទៅចាក់ចោលងំនេះបសេកសាចូលណាផ្ទះណាក្បេះក្បាក់អីចេះចូលអំទៅស្នាក់នៅក្រោមផ្ទះមួយឆែកអស់នៅដបងបន្តិចនោះស្ទេចឆែកសំងំកាលសង្គ្រាមអាខ្វាយក្ហមវាយមួយទៅហ៊ានយើងហ៎ដល់ទៅហើយក៏ជាបានបានថ្ងៃណាគេឲ្យទៅពួកអំអីនិយាយពីរឿងអំបន្តិចណាគេឲ្យបើកពីកទូណាក្មួយញ៉ាំអស់ញ៉ាំអាកញ្ចឹងអង្ករទេអូដល់ហើយទៅក៏វាឲ្យចាប់កម្លាំងថានារីនារីដូចអំវិញនារីហើយយើងយុវវ័យណាកូនសិស្សកូនសិស្សពីបាត់ដបងក៏មកនឹងទីពេញអីទីណាទីណីហ្នឹងគឺថាពេញកន្លះណាយើងមិនមែនមានសាច់ទេដាក់វាឲ្យក្មួយវាគិតទៅអំបាក់6ខែជាងហើយវាអត់មានអីញ៉ាំទេកាលនៅតកែវាធ្វើបាបខ្លាំងមែនទេមួយទៅហើយយើងស្គមហើយវាឲ្យលើកអាផ្លូវណាជាងណាផ្លូវបើមានណាគេអាយុតកអំឡើងទៅហើយដល់ហើយលើកពីផ្លូវជាតិជាងណាអាមោងរស្មីហ្នឹងផ្លូវជាតិផ្លូវជាតិលេខ5ជាងក្នុងទូមិនចឹងដល់ទីចុះមកណាទីចុះមកនោះផ្លូវដីហ៎ផ្លូវលំអាចបើកអាទេសគូជិះនេះបានបើកឡានបានតែជាដីក្ហមហ៎ដីតផប់បែកវាបែកពេលអានោះមនុស្សមានណាស់មួយរត់ផងឲ្យផងបែកបាក់សង្គ្រាមណាដល់អញ្ចឹងអំនៅកន្លែងហ្នឹងគេហៅជ្រៃភូមិជ្រៃចុះពីផ្លូវជាតិហ្នឹងមកប្រហែល2 300ម៉ែត្រកន្លែងអំនៅហ្នឹងក៏ឲ្យវាឲ្យលើកហ្នឹងពេលថ្ងៃមួយហ្នឹងណាយ៉ាប់តែអ៊ំកំពុងតែលើកយើងលើកអាបកីចាស់ខ្លះអីខ្លះលើកមកចាក់ដីគុកណាហូបតាមផ្លូវយ៉ាប់តែឃើញអ៊ំចេះគាត់ហ្នឹងជាកងនារីតែកងជាកងម៉ែមួយមួយឯងមានជីដូនជីតាតអមានម្ដាយឯងតនេះគេហៅអ្នកមានគ្រួសារអ្នកមានដូចអ៊ំលីវគេហៅនារីណាដល់អាចារ្យតគាត់មានប្តីមានប្រពន្ធហ្នឹងគេហៅកងម៉ែឯងណាឯងទៅឲ្យគេឲ្យគាត់ទៅបើហើយទីនៅកន្លោះឬមួយក៏គាត់ទៅស្រុកកណ្ដាលវិញក្មួយគាត់ទៅមិញអ៊ំកំពុងនិយាយមួយប្តីអ៊ំថាបើគាត់តិចកុំទៅក្នុងណាបើហើយគេរួចខ្លួនគាត់ទៅស្រុកកណ្ដាលវិញតាហ្នឹងណាគាត់ឃ្លាននាំនិយាយថាមិនបានគាត់ត្រឡប់ទៅស្រុកកណ្ដាលទៅចុះអ៊ំពេញរូបពេញញាងអ៊ំដឹងរឿងច្បាស់ណាស់អីអ៊ំស្គាល់គាត់ណាស់ហើយស្គាល់ដូចថាស្គាល់ដឹងតាហួយនេះហើយក្មួយហ្នឹងឯងទៅអ៊ំជួបណាអ៊ំឃើញទូអង្គរចេះអាគាត់យករុំកម៉ាចឹងមិនមែនជួបដូចចាស់ខ្លះគាត់គ្រាន់តែវត្តទីគាត់រុំចេះចាំមើលណាគេរុំជុំវិញហើយដាក់កម៉ាមកណាដាក់កម៉ាមកពួកអីធ្វើមើលរុំជុំវិញម្បងមុខវិញហើយបានគាត់ទៅលើគេថានៅប្រឡងមុខមិននៅប្រឡងមុខណាហើយរូបរាងគាត់ស្អាតចេះជាមួយជាមួយនឹងជំនាញបាទអ៊ំជំនាញពេលឆ្នាំ72ហ្នឹងណាគាត់ទៅជប៉ុនហ្នឹងគាត់ទៅអត់ខ្លួនតាគៀគាត់រៀងធំតាគៀគាត់រៀងធំណាមូលអូឡើងមូលស្អាតណាស់ពេលអ៊ំឃើញមូលយើងគាត់ពុះដែរណាគាត់ពុះក៏សំជានិយាយមកឯគាត់នៅសាច់នៅឈាមឡើយទេពេលអ៊ំជួអ៊ំនិយាយហ្នឹងគឺថាការប៉ិតអ៊ំមានស្បប់គឺអ៊ំទល់មុខគ្នាហ្មងពេលណាយើងលើកទៅគាត់ដើរមកនោះយើងលើកតង់ខាងផ្លូវគាត់មិនដើរមកហួយមានស្រុកគ្នាដល់អញ្ចឹងអ៊ំស្គាល់បាត់អ៊ំក៏ទោះតែគាត់នៅកាន់ខុសស្នាការហ្នឹងមិនអញ្ចឹងបាទគាត់ផ្សាយព័ត៌មានក៏គាត់ផ្សាយអ៊ំមើលតាមពីទូរទស្សន៍ខ្មៅទូតាពីអាទូអេទូសំបានគាត់ទៅតក្បៅហ៎បន្តែដបងទូជា screen ទៅទូអូយរហូតដល់ធំណាព្រោះម្ដាយធំអ៊ំគាត់អ្នកមានលុយគាត់អ្នកទូធៀតដែរហើយអង្គុយទៅមើលគាត់ហ្នឹងគាត់កាត់ដបងហើយគាត់ស្កាយព័ត៌មានជាមួយនឹងលោកម៉ៅប៊ុនថនតែគាត់និ
និយាយទៅខោនទៀតអីនោះនេះហ្នឹងបាទចាហើយក្រោយមកនោះក៏គាត់បង្កើតជាក្រុមទៅខោននិយាយអញ្ចឹងណាបាទអញ្ចឹងដល់ហើយពេលហ្នឹងអ៊ំជក់ឃើញច្បាស់បាទហើយហើយក៏អ៊ំឈប់បាននៅភូមិហ្នឹងហើយគេហឺយើងមេរីនេះឲ្យតោះទៅលើអ៊ំទៅទេហ្នឹងណាទៅទៅច្រឡាត់ហ្នឹងអ៊ំណាទៅដល់វាស្បាល់ហោះអាហ្នឹងគេហៅអីវាកប៉ាល់ហោះបាត់ដបងអីហ្នឹងមកវាស្រីទៅណោះហ្នឹងអ៊ំទៅជ្រូតទៅកាត់ពួកនារីអ៊ំហ្នឹងវាដើរដបងវាយកសិនឲ្យចេញអត់ឲ្យទៅឯងឯដល់ហើយទៅថានណាលីវអត់មានស្រីពុនគឺត្រូវទៅធ្វើចឹងមកទៅជ្រូតសិនពួកនោះពេលមុនដាច់ហ្នឹងគេវាទៅត្រូវព្រោះវាព្រោះហើយដល់ពេលយើងវាដឹកយើងមកហ្នឹងចាំពេលត្រូវចាប់ទុំតិចតិចឯងចាហើយអ៊ំក៏ដាច់ទៅនេះអ៊ំមានពួកម៉ាក់ចំណឹកឯអ៊ំនៅច្រឡាក់មួយគ្នាតែជាមួយគ្នាអីមួយគ្នាហ្នឹងក៏គេមានម៉ែឪគេអ៊ំមកមានម្ដាយពុកម្ដាយឯងគេមានម៉ែឪគេនៅភូមិអ្នកទាំងនេះអឺកន្លែងខ្លួនទៅហ្នឹងណាហើយដល់អញ្ចឹងគេអាសាបានទៅលេងភូមិដល់ឡក្រោយមកហ្នឹងក៏អ៊ំលើចូលថាអឺដបងលើចូលថាគេឲ្យបាត់ជ្រៀងណាឲ្យជ្រៀងបាត់អឺចោលចាបចោលអីអញ្ចឹងហ្នឹងហើយអានឹងអ៊ំលឺណាបងប្អូនណាជួបមុខផ្ទាល់គឺម្ដងទេហ្នឹងណាអ៊ំជំនាញត្រង់អញ្ចឹងអានឹងអញ្ចឹងបាទហើយដែរលឺចូលថាសន្លប់នៅវត្តធម្មយុត្តថាធ្វើបាបតែមានជាសដំជាអីហ្នឹងថាមានមនុស្សផងហ្នឹងហើយប្រកបតែអ៊ំជឿហ្នឹងព្រោះវាពេលហ្នឹងស្រាប់តែវាហើយលឺតែអញ្ចឹងហើយជំនឿណាអ៊ំជំនាញមួយឯណាអ្នកស្រីហ៊ួយមីណាបើគាត់មិនស្លាប់ហ្នឹងក៏គាត់ត្រូវនេះមកកន្លែងអ៊ំនិយាយប្រាប់បន្តិចនិយាយនៅក្នុងខមមិនរបស់អ៊ំជាមួយគួយហ្នឹងអាកន្លែងអ៊ំនៅហ្នឹងកន្លែងជាប់អ៊ំស្លាប់ពួកអ្នកម៉ែដែលដឹកពីភូមិមកគឺថាជារួយទេបើគាត់មិនស្លាប់ហ្នឹងក៏គាត់ដឹកមកហ្នឹងណាហើយមួយហ្នឹងមួយហ្នឹងឯងវាឈ្មោះរឿតហ្នឹងមិនដឹងឯងក្រោយមកលុយសូថាផុសទេព្រោះវាបន្លំធ្វើស្រីនៅជាមួយកងចល័តអ៊ំជាមួយចល័តអ៊ំប្រហែលជាចំនួនជាង2000នាក់ហើយចំណាត់ប្រុសនៅខាងកាច់អទេសដែលថាលោកអីលោកគាត់សភាមួយក្មួយគាត់អត់ទៅគាត់ស្គាល់ទេកាច់អទេសហ្នឹងជាកន្លែងយោធាហ្នឹងចំណាត់សម្រាប់តែប្រុសថាទឹកពុកយ៉ាងណាហើយកន្លែងអ៊ំអត់អីដែរអត់អីអត់មានចំណាត់ទេព្រោះអីក៏ទៅពួកអ៊ំចំណាត់ទាំងទីទាំងកោហ្នឹងគាត់តែឃើញមុខគ្នាណាវាឲ្យយើងជ្រូតកាត់អីចិត្តគ្នាទេអូមិនដែរឃើញទេដឹងថាហ្នឹងកងប្រុសយ៉ាងទៅណាហើយអ៊ំឃើញដឹងមិនទេអ៊ំនិយាយមកចាស់កន្លែងអ៊ំនេះសម្រាប់កសិករឯងហើយដូចអ្នកណាមានឈ្មោះល្បីមិនល្បីហ្នឹងណាឥឡូវមួយឯងទៅទៅបាននៅកាច់តែអ៊ំដល់ពេលវាលុបបាត់ដាក់ដល់ហើយអ៊ំនៅក្នុងប្រហែលជាមើលប្រហែលជា3ឆ្នាំជាងគាត់អ៊ំនៅកន្លែងច្រឡាត់ហ្នឹងដូចនេះអ៊ំធ្វើលើកកណុកជីកបន្លាយដើរកាត់អាវិលដែលដៅទៅកប់ហ្នឹងបាទហ្នឹងអាហ្នឹងរឿងហ្នឹងចាហើយគាត់ហ្នឹងអ៊ំស្គាល់ប៉ុណ្ណឹងទេហើយនេះជាការពិតណាអ៊ំអត់មានចេះនិយាយលេងទេអ៊ំចង់និយាយមិនស្គាល់ចេះអ៊ំអត់ដឹងឯងតែគាត់ថាអ៊ំបានជួបគាត់ពេលហ្នឹងគាត់ស្លៀកអាវខ្មៅគាត់ស្លៀកអាវខ្មៅហើយអាកម្មាហូមហូមមុខគាត់ចឹងទូលមកមិនដឹងគេគាត់មកប្រមាណជើងឯងប៉ុន្តែមិនឬមួយក៏គាត់ទៅបោជើងហ្នឹងឯងដែលពួកយើងឃើញហ្នឹងហើយគាត់នៅមានសាច់មានឈាមដែរនៅសាច់មូលហើយអត់ទាន់អីឯងដល់ឡកយមកបាយ77កោនគួយនេះគេស្លាប់ហើយតោវេទនាណាគឺបាបណាពួកវាប្រមាណអ្នកគឺបាបអីចឹងណាអាហ្នឹងអ៊ំដឹងហ្នឹងអ៊ំអត់ដឹងដែរណាអត់ច្បាស់ប៉ិនអ៊ំជឿថាប្រហែលជាមានការអញ្ចឹងដែរហើយថានៅវត្តធម្មជនហ្នឹងខ្មោចស្លាប់ច្រើនណាស់មួយគេស្លាប់ណា
ប្រិយមិត្តដែលមានបំណងចង់ចូលរួមបរិច្ចាគថវិកាចូលរួមក្នុងបេសកកម្មស្រាវជ្រាវភាពយន្តនិងចម្រៀងខ្មែរដែលបាត់បង់ដោយសាររបបប្រល័យពូជសាសន៍ខ្មែរក្រហមជាមួយក្រុមព្រះសូរិយាបានតាមរយៈគណនីធនាគារខាងក្រោមនេះនាទីកិច្ចសម្ភារពិសេសសូមឆ្លេះតែប៉ុណ្ណេះវិរៈវារនីសួស្តី